បាទសូមគោរពជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះសឹងសំណង់លេខរៀងទី33មកពីថ្នាក់ D ថ្ងៃនេះខ្ញុំបានមកសង្ខេបមេរៀនទាក់ទងនឹងការបាទវាយតម្លៃក្នុងម៉ោងសិក្សានិងការវាយតម្លៃតាមដំណាក់កាលផ្អែកលើការវាយតម្លៃបានចប់បាទក្នុងចំណុចនេះដែរយើងគឺបានសិក្សានៅក្នុងសប្តាហ៍ទី5នៃមុខវិជ្ជាវាយតម្លៃការសិក្សាបាទអញ្ចឹងការវាយតម្លៃក្នុងម៉ោងសិក្សានិងការវាយតម្លៃតាមដំណាក់កាលនៃការវាយតម្លៃបញ្ចប់នេះគឺយើងមាន5ចំណុចធំបាទទី1វត្ថុបំណងសំខាន់នៃមេរៀនបាទជាទូទៅដើម្បីយើងរៀនបង្រៀនឬក៏រៀនមេរៀនណាមួយបានល្អយើងត្រូវយល់អំពីវត្ថុបំណងនៃមេរៀនសិនតើវត្ថុបំណងនៃមេរៀនចង់ឲ្យយើងធ្វើអ្វីដូចជាក្នុងមេរៀននេះបន្ទាប់ពីរៀនមេរៀនចប់ពួកខ្ញុំដែលជាគណិតនិស្សិតនឹងទទួលបានចំណេះដឹងដូចជាកំណត់អត្ថន័យនិងភាពខុសគ្នារវាងការវាយតម្លៃតាមដំណាក់បាទនឹងការវាយតម្លៃតាមដំណាក់ដោយផ្អែកលើការវាយតម្លៃបានចប់បាទមួយទៀតពណ៌នាពីរបៀបអង្កេតអាកប្បកិរិយារបស់សិស្សដូចជាការបញ្ចេញសំឡេងកាយវិការនិងទឹកមុខដើម្បីបកស្រាយពីការចូលរួមនិងការយល់ដឹងរបស់ពួកគេអញ្ចឹងជាងការអាចបង្ហាញតាមរយៈទឹកមុខដែរយើងមើលគាត់ឡើងឆ្លើយឡើងបកស្រាយតែទឹកមុខគាត់យ៉ាងម៉េចជាងការគាត់ភ័យគាត់អត់ចេះឆ្លើយឲ្យទៅបានតាមក្រុមតែគាត់សិស្សខ្លះគាត់ចេញមកលក្ខណៈយើងមើលដឹងថាសប្បាយគាត់ក្លាហានគាត់ជឿជាក់នៅអ្វីដែលគាត់បានរៀនបាទនៃចំណុចបន្ទាប់គឺជាសំណួរដែលតាក់ទាញបាទឬក៏ដែលទាញយកចម្លើយសមស្របដើម្បីឲ្យសិស្សចូលរួមនិងបង្ហាញការយល់ដឹងបាទសំណួរដែលទាញយកចម្លើយសមស្របមានថាយើងអាចសួរសំណួរតាមដំណាក់កាលបានតែសំណួរណាកូនសិស្សអាចយល់យើងសួរពីកម្រិតស្រាលទៅធ្ងន់ដែលតាក់ទងនឹងមេរៀនមួយទៀតផ្ដល់ព័ត៌មានត្រឡប់ការផ្ដល់ព័ត៌មានត្រឡប់ឬក៏យើងអាចនិយាយមួយទៀតថាមតិកែលម្អបាទប្រកបដោយប្រសិទ្ធភាពដល់សិស្សអំឡុងពេលសិក្សាជាងការព័ត៌មានត្រឡប់នេះឧទាហរណ៍ថាបើយើងបរៀនលេខបូកគាត់តែគាត់អាចចេះលេខបូកហ្នឹងគាត់អាចធ្វើបានយើងមើលថាគាត់សប្បាយចិត្តពេញចិត្តហើយយល់មេរៀនឬក៏អត់បាទទីចំណុចទី2វត្តនៃការវាយតម្លៃតាមដំណាក់កាលបាទformative assessment cycle បាទទី1និយមន័យបាទនិយមន័យការវាយតម្លៃតាមដំណាក់កាលគឺជាដំណើរការនៃការប្រមូលភស្តុតាងនៃការរៀនរបស់សិស្សការផ្ដល់មតិកែលម្អព័ត៌មានត្រឡប់ដែលសិស្សទទួលបានហើយនឹងបញ្ចេញមកវិញនិងការកែសម្រួលយុទ្ធសាស្ត្រនៃការបង្រៀននិងការសិក្សាដែលលើកកម្ពស់សមិទ្ធផលដែលយើងខំបង្រៀនហើយសមិទ្ធផលដែលសិស្សខំសិក្សាបាទមួយទៀតក្នុងចំណុចនេះដែរទាក់ទងនឹងដំណើរការយ៉ាងដូចម្ដេចបើវត្តនេះរួមមានការប្រមូលភស្តុតាងប្រមូលយុទ្ធសាស្ត្រនៃការបង្រៀននិងការសិក្សាដែលលើកកម្ពស់សមិទ្ធផលបាទចំណែកបន្តទៀតនេះដូចជាការវាយតម្លៃនិងការបកស្រាយភស្តុតាងការផ្ដល់មតិត្រឡប់របស់សិស្សបាទសិស្សខ្លះគាត់យល់គាត់អាចផ្ដល់មតិភ្លាមបាទគាត់យល់គាត់អាចប្រតិកម្មភ្លាមជាមួយនឹងយើងអាចចំណុចណាដែលគាត់ចាប់អារម្មណ៍អញ្ចឹងទៅបាទឬមួយទៀតគឺគាត់សិស្សខ្លះគាត់ពន្យាពេលគាត់ចេះដែរគាត់នៅអត់ទាន់ច្បាស់គាត់នៅអេះអុញលើកដៃឬក៏ដាក់ចុះលើកឡើងគាត់អត់ច្បាស់លាស់អញ្ចឹងយើងសួរតាមមូលហេតុអីការកែលម្អនិងការបង្រៀនបាទបន្ទាប់មកយើងដឹងថាអូកូនសិស្សអត់យល់ច្បាស់កន្លែងណាអញ្ចឹងយើងអាចកែលម្អបន្តទៀតបានបាទទីឯចំណុចទី3បាទចំណុចទី3គឺទៅនឹងប្រភេទនៃការវាយតម្លៃតាមដំណាក់បាទនេះសំខាន់ដែរបាទសំខាន់មែនតើបាទមិនសំខាន់ដែរបាទអញ្ចឹងប្រភេទនៃការវាយតម្លៃតាមដំណាក់គឺចែកចេញដូចជា1ការវាយតម្លៃក្នុងម៉ោងសិក្សាបាទការវាយតម្លៃក្នុងម៉ោងសិក្សានេះគឺកើតឡើងក្នុងពេលយើងបង្រៀននិងរៀនតាមរយៈការអង្កេតរបស់គ្រូការសួរសំណួរមតិកែលម្អតាន់ពេលវេលានិងការកែសម្រួលការបង្រៀនភ្លាមអញ្ចឹងយើងគ្រូមាន flexible ក្នុងការបង្រៀន
យើងបង្រៀនរបៀបនេះអញ្ចឹងយើងបង្រៀនមើលទៅគ្លៀមហ្នឹងគឺសិស្សគាត់ចាប់អត់បានឬគាត់យល់អត់ច្បាស់អញ្ចឹងយើងគិតថាតើការបង្រៀនរបស់យើងមានចំណុចណាដែលខ្វះខាតបើយើងដឹងតែចំណុចណាដែលខ្វះខាតយើងចាប់ផ្ដើមកែតម្រូវតែធ្វើម៉េចឧទាហរណ៍ងាយបាទស្វែងរកសំណួរដែលតេតទៅនឹងមេរៀនឲ្យបានច្រើនសំណួរខ្លះស្ទើរតែប្រាប់ចម្លើយបើសិនជាសិស្សនៅតែមិនយល់សំណួរខ្លះយើងអាចសួរទៅតែដូចជាចម្លើយអញ្ចឹងបើសិនជាសិស្សស្រួលយល់ហើយមានតែចាប់ដើមគាត់ចាប់ដើមតាក់ទាញហើយយើងចាប់ដើមបង្កើនកម្រិតនៃសំណួរសួរគាត់បន្ថែមទៀតឲ្យគាត់កាន់តែងាយយល់ហើយគាត់គិតថាគាត់ពូកែគាត់ឆ្លាតអញ្ចឹងគាត់សប្បាយចិត្តហើយគាត់នឹងប្រឹងរៀនជាមួយយើងបន្ថែមទៀតបាទមួយទៀតតើតើនឹងប្រភេទតទៀតគឺគាត់អាចឆ្លើយតបភ្លាមគាត់ធុញយើងមើលទៅដឹងថាធុញសប្បាយក៏ដឹងថាសប្បាយតែម្ដងបាទហើយសិស្សខ្លះទៀតគាត់ដូចជាមានកម្រងពេលគាត់រៀនហើយគាត់ចាប់ផ្ដើមមានកម្រងយ៉ាងម៉េចគេថាគាត់គិតថាតើពេលគ្រូសួរគាត់ត្រូវឆ្លើយថាម៉េចគាត់គិតមុនគ្រូតាមរយៈមេរៀនគាត់បានរៀនអញ្ចឹងគាត់មានថាគាត់ចាប់ផ្ដើមចាប់យល់មេរៀនអញ្ចឹងយើងសួរពឹបគាត់ចាប់ផ្ដើមឆ្លើយមកក្នុងសភៅតែជាគំនិតរបស់គាត់បាទនេះជាអ្វីដែលខ្ញុំចង់បានហើយមួយទៀតការវាយតម្លៃប្រភេទវាយតម្លៃក្នុងអង្គសានេះគឺសំដៅឲ្យមានអតិពលវិជ្ជមានបំផុតបាទដែលមានអតិពលវិជ្ជមានបំផុតក្នុងការបង្កើនសមិទ្ធផលរបស់សិស្សអញ្ចឹងការវាយតម្លៃក្នុងម៉ោងសិក្សានេះគឺជាដំណាក់កាលដែលសំខាន់យើងអាចដឹងថាក្នុងម៉ោងនេះសិស្សទទួលបានភ្លាមសិស្សយល់មេរៀនឬក៏អត់យល់មេរៀនគាត់អាចយើងអាចជាគ្រូយើងអាចដឹងបានហើយចំណុចទី2បាទចំណុចទី2នៅក្នុងប្រភេទនៃការវាយតម្លៃដំណាក់ហ្នឹងគឺការវាយតម្លៃតាមដំណាក់ដោយផ្អែកលើការវាយតម្លៃបញ្ចប់បាទផ្អែកលើការវាយតម្លៃបញ្ចប់ចំណុចទី2នេះដែរគឺមានចំណុចតូចៗក្នុងនោះទៀតទាក់ទងនឹងប្រភេទនៃការវាយតម្លៃដែលប្រើប្រាស់សកម្មភាពឬឧបករណ៍ស្រដៀងនឹងការវាយតម្លៃបញ្ចប់ដើម្បីប្រមូលព័ត៌មានកែលម្អបាទឧទាហរណ៍រួមមានលំហាត់ដែលមានរចនាសម្ព័ន្ធដូចនឹងនៅក្នុងមេរៀនតាមលំដាប់ថ្នាក់ចំណុចទី1ទី2ទី3អញ្ចឹងទៅហើយនឹងកិច្ចការផ្ទះដូចជាសំណួរខ្លីហើយតេស្តប្រចាំមេរៀនបាទសំណួរតេតងមេរៀនយើងរៀនចាប់យើងក្នុងដំណាក់កាលទី4យើងរំលឹកបញ្ញត្តិក្នុងជំហានទី4បាទក្នុងជំហានទី4យើងអាចរំលឹកបញ្ញត្តិរបស់សិស្សនៅប្រើសំណួរខ្លីៗងាយបាទខ្លីៗងាយហើយនឹងក្នុងនឹងដែរយើងអាចកាត់ជា quiz ខ្លីមួយគ្រាន់តែសេកដាស់តូចមួយយើងដាក់តែចម្លើយឧទាហរណ៍ថាយើងសួរសិស្សថាតើរុក្ខជាតិអ្វីដុះក្នុងទឹកសូមកូនឆ្លើយបាន2អញ្ចឹងសំណួរខ្លីនេះគាត់មិនបាច់ថារុក្ខជាតិដែលដុះក្នុងទឹកមានដូចជាអីវិញយើងចង់បាន2គាត់ផ្សេងយកតែម្ដងក្នុងกระดาษដាក់ឈ្មោះហើយនឹងសរសេរ2ហ្នឹងគឺថាត្រកួនកំប្លោកសេត្រកួនកំប្លោកហើយដាក់ឈ្មោះគាត់មកគឺបានឧទាហរណ៍តែខ្លីអញ្ចឹងងាយហើយលឿនគាត់ផ្សេងលឿនហើយសប្បាយដូចជាលេងហ្គេមអញ្ចឹងហើយមួយទៀតនៅក្នុងជំហានទី5គឺយើងដាក់កិច្ចការផ្ទះដល់គាត់បាទអញ្ចឹងពេលគាត់យល់ហើយមើលថាសប្បាយហើយយើងចាប់ដល់ជំហានទី5ដាក់កិច្ចការគាត់កិច្ចការផ្ទះទៅគាត់នឹងយល់ចាប់ដើមយល់ហើយគាត់ធ្វើទាំងសប្បាយអត់ភ្លេចទេតែបើមេរៀនណាគាត់អត់សូវចេះប្រហែលជាគាត់ភ្លេចអត់ធ្វើអត់សូវចាប់អារម្មណ៍តែគាត់ចាប់អារម្មណ៍គាត់ចេះគាត់អាចនឹងដល់ផ្ទះធ្វើហើយគាត់គិតថាអូមេរៀននេះចេះស្រួលគាត់ធ្វើគាត់សប្បាយចិត្តបាទហើយចំណុចទី4ធំយុទ្ធសាស្ត្រ SNOL ក្នុងការវាយតម្លៃក្នុងម៉ោងសិក្សាតើយុទ្ធសាស្ត្រមានអីខ្លះបាទទី1ការអង្កេតមិនផ្លូវការអញ្ចឹងគ្រូត្រូវត្រួតពិនិត្យបន្តដើម្បីបញ្ជាក់សមត្ថកម្មរបស់សិស្សព្រោះការបង្រៀននិងអភិវឌ្ឍនិងវឌ្ឍនភាពរបស់ពួកគេបាទការអង្កេតផ្ដោតខ្លាំងលើអាកប្បកិរិយាដែលគ្មានវាចាមានថាកូនសិស្សអង្គុយតែអាកប្បកិរិយាគាត់ចូលជាមួយមេរៀនយើងបង្រៀនអត់ឬក៏ចូលទៅស្ងាត់ឈឹងតែអត់ចេះអីសោះឬក៏យើងពិបាកថាស្ងាត់ចឹងចេះឬក៏មិនចេះយើងអត់ដឹងទេបាទហើយមួយទៀតសំណួរផ្ទាល់មាត់បាទសំណួរ oral question ហ្នឹងគឺសំដៅលើការសួរភ្លាមឆ្លើយភ្លាមបាទក្នុងថ្នាក់អាហ្នឹងយើងអាចបង្កើតសំណួរឲ្យបានច្រើនដើម្បីតេតើមេរៀនហើយសួរព្យាយាមសួរសិស្សឲ្យបានច្រើនដែរជាពិសេសសួរសិស្សដែលចេះមធ្យមឬក៏សិស្សខ្សោយឲ្យបានអស់អត់សួរថាសិស្សចេះឬក៏អត់សួរថាសិស្សខ្សោយទេយើងសួរសិស្សគ្រប់កម្រិតក្នុងថ្នាក់បាទហើយមួយទៀតគឺយើងសំដៅលើការផ្ដល់មតិកែលម្អប្រកបដោយប្រសិទ្ធភាព
បាទមតិកែលម្អប្រកបដោយប្រសិទ្ធភាពប្រភេទមតិកែលម្អមានដូចជាការពិនិត្យមើលជូនដំណឹងសិស្សពីភាពត្រឹមត្រូវនៃចម្លើយឬទទួលស្គាល់ចម្លើយខុសហើយនឹងអនុញ្ញាតឲ្យរៀបឡើងវិញអញ្ចឹងពេលកូនសិស្សឆ្លើយខុសតាមទម្លាប់យើងធ្លាប់រៀនហើយនឹងការអនុវត្តរបស់ខ្ញុំកន្លងមកថ្មីនេះអត់ហ៊ានថាគាត់ខុសទេប៊ីសត្រូវឲ្យកូនបាទបើឆ្លើយចេះដូចជាល្អជាងយ៉ាងម៉េចឬក៏សម្រាប់បើខ្លួនឯងយល់ថាអញ្ចេះឬក៏របៀបហ្នឹងមួយណាត្រូវច្រើនជាងអញ្ចឹងគាត់ចាប់ដើមគិតថាអូខ្ញុំឆ្លើយចិត្តត្រូវអញ្ចឹងគាត់សប្បាយចិត្តគាត់ហ៊ានឆ្លើយបន្តទៀតតែយើងថាអូខុសហើយកូនខុសហើយអញ្ចឹងគាត់អត់ហ៊ានឆ្លើយទៀតទេគាត់ឃើញថាឆ្លើយគាត់ខុសអញ្ចឹងជិលឆ្លើយខុសដែរធ្វើអីខុសហ្នឹងបើយើងនិយាយថាខុសហ្នឹងថាអូចិត្តត្រូវឲ្យកូនយល់មេរៀនតែយល់បន្ថែមទៀតកូនស្ដាប់អីម្ដងទៀតកូននឹងយល់ច្បាស់មេរៀនហ្នឹងបាទចំណុចនេះមួយទៀតការបរិយាយលម្អិតបើការបរិយាយលម្អិតនេះគឺបញ្យល់អំពីមូលហេតុដែលជាចម្លើយមិនត្រឹមត្រូវបង្ហាញចំណុចសំខាន់ពណ៌នាពីមូលហេតុដែលចម្លើយមួយត្រូវនិងបំផុសគំនិតដល់តម្រុយបាទកន្លែងនេះដែរដូចបកស្រាយពីខាងដើមអញ្ចឹងបរិយាយលម្អិតនេះឧទាហរណ៍ថាគាត់ខុសកន្លែងណាហ្នឹងគាត់ឯងត្រូវកែកន្លែងនេះតិចឲ្យត្រូវកាន់តែខ្លាំងកូនហើយគាត់ឯងត្រូវហ៊ានទទួលថាអ្វីដែលគាត់ឯងនិយាយត្រូវហើយតែត្រូវខ្លាំងជាងគាត់ឯងយកចំណុចនេះទោះថាចំណុចនេះគឺល្អណាកូនណាចំណុចនេះគឺល្អឬត្រឹមត្រូវជាងយ៉ាងម៉េចដែរគាត់ថាអូចាស់បានលោកគ្រូល្អអញ្ចឹងគាត់ចាប់ផ្ដើមយល់មេរៀនហ្នឹងកាន់តែខ្លាំងទៅតែម្ដងឬក៏យើងអាចសួរសំណួរតម្រុយគឺថាដូចសួរឲ្យដឹងអញ្ចឹងតែយើងអត់ប្រាជាសំណួរតែសួរថាដូចថាសំណួរតើទៅក្នុងទឹកទៀតណាគឺថាយើងចង់បានសត្វក្នុងទឹកដែលរស់នៅលើគោកផងក្នុងទឹកផងដូចជាកង្កែបអញ្ចឹងក្នុងទឹកផងលើគោកផងអញ្ចឹងយើងសួរថាយើងចង់បានថាចម្លើយជាសត្វកង្កែបតែគាត់ឆ្លើយត្រីគាត់ឆ្លើយមឹកឆ្លើយខ្យងឆ្លើយក្តាមមកយើងថាប៊ីសត្រូវហើយតែយើងថាសត្វហ្នឹងរស់នៅក្នុងទឹកផងលើគោកផងតែសត្វហ្នឹងវាមានជើង4ជើង2ខ្លីជើង2វែងហើយវាអាចលោតបានវាអាចហែលបានវាអាចនៅក្នុងរន្ធបានគាត់ឯងគិតមើលអីគេហ្នឹងប្រហែលគាត់អូកង្កែបអញ្ចឹងទៅហ្នឹងហើយអញ្ចឹងជាសំណួរតម្រុយដើម្បីយើងងាយស្រួលបង្រៀនដល់ពួកគាត់បាទរីឯចំណុចចុងក្រោយគឺចំណុចទី5ធំចំណុចទី5ធំគឺតកតទៅនឹងការកែលម្អការបង្រៀនក្រោយផ្ដល់មតិត្រឡប់បាទចំណុចនេះគ្រូសំខាន់មែនទែនគឺការកែលម្អការបង្រៀនក្រោយផ្ដល់មតិត្រឡប់បាទអញ្ចឹងក្រោយទទួលបានមតិកែលម្អគ្រូត្រូវធ្វើការកែសម្រួលការបង្រៀនតាមរយៈ1ការសិក្សាប្រកបដោយសមត្ថភាពបាទអញ្ចឹងការសិក្សាប្រកបដោយសមត្ថភាពក្រោយយើងដឹងយើងមានថាអូខ្ញុំរៀនតែចឹងរៀនមួយគ្រូខ្ញុំមុនហៅចឹងដែរខ្ញុំតាមចឹងដែរវាពិបាកធ្វើតាមទម្លាប់ណាទេអញ្ចឹងបើសិនជាគេរិះគន់បែបស្ថាបនាយើងត្រូវហ៊ានទទួលយកដើម្បីសមត្ថភាពយើងក៏ដូចជាដើម្បីផ្ទេរចំណេះដឹងឲ្យសិស្សកាន់តែពូកែបាទចំណុចទី2ការឆ្លើយតបដោយមានអន្តរាគមន៍បាទឆ្លើយតបអត់មានអន្តរាគមន៍ថាមិនជួយវាអ្នកដទៃមិនជួយយើងតែគេជួយយើងយ៉ាងម៉េចយើងត្រូវផ្ដល់យ៉ាងម៉េចឆ្លើយតបយ៉ាងម៉េចឲ្យវាសមស្របសមរម្យបាទហើយត្រឹមត្រូវតាមមេរៀនបាទចំណុចទី3ក្នុងនឹងដែរមានដូចជាការបង្រៀនដើម្បីឆ្លើយតបភាពខុសគ្នារបស់សិស្សបាទអញ្ចឹងយើងដឹងហើយសិស្សនៅក្នុងថ្នាក់វាមិនអាចចេះទាំងអស់គ្នាឬក៏រៀនយឺតទាំងអស់គ្នាទេអញ្ចឹងសិស្សវាមានតាមកម្រិតរបស់គាត់មានតាមកម្រិតរបស់គាត់សិស្សពូកែសិស្សមកគួរមួយជុំខ្សោយទៅយើងគួរទៅទីចំណេះដឹងរបៀបម៉េចដល់គាត់តាមបាទភាពខុសគ្នារបស់សិស្សហ្នឹងយើងត្រូវមានយុទ្ធវិធីដើម្បីធ្វើឲ្យបានល្អហើយមួយទៀតកែលម្អការបង្រៀនចុះឡើងច្រើនដងអញ្ចឹងយើងបរៀនដដែលមួយថ្ងៃអញ្ចឹងបើយើងគិតថារបៀបនេះសិស្សមិនសូវទទួលបានយើងរករបៀបថ្មីថាសួរជ្រេញពេកយើងអាចពិភាក្សាក្រុមតែយើងនៅតែសួរដដែលសួរលើកបំផុសគំនិតគាត់ដដែលបាទពិភាក្សាក្រុមទៅរៀងមើលទៅញញពេកយើងអាចជារៀនក្នុងការរំលឹកដូចជាលេងហ្គេមបាទដូចជាលេងហ្គេមល្បែងសិក្សាបដាអញ្ចឹងយើងផ្លាស់ប្ដូរបច្ចេកទេសឬក៏គេថាវានេះអត់ស្អាតអត់ប្រកែគ្រូបញ្យល់រហូតហត់យើងអាចបង្រៀនសិស្សដែលប្រកែក្នុងពេលហ្នឹងឲ្យសិស្សដែលប្រកែហ្នឹងគាត់ជួយគ្នាជួយយើងក្នុងការបង្រៀនសិស្សដែលអត់សូវប្រកែបាទមួយទៀតវឌ្ឍនភាពរបស់
សិក្សារបស់សិស្សបាទវឌ្ឍនភាពសិក្សារបស់សិស្សនេះគឺសំដៅលើជាការប្រើផែនទីដើម្បីដឹងពីព័ត៌មានដែលត្រូវប្រមូលនិងឆ្លើយតបជាមួយការកែលម្អការបង្រៀនបាទផែនទីគំនិតបាទជាការកែលម្អដែលអាចមានលក្ខណៈដូចជាគេការអានបន្ថែមការបង្រៀនជាបុគ្គលការបង្រៀនជាបុគ្គលនេះយើងអាចមួយទល់មួយជាមួយគ្រូក្នុងម៉ោងណាមួយទៅនេះសម្រាប់បំពន់សិស្សខ្សោយឬក៏សិស្សបង្រៀនសិស្សបកែបង្រៀនសិស្សដែលរៀនខ្សោយឬក៏សិស្សប្រជុំបង្រៀនសិស្សរៀនខ្សោយសិស្សបកែបង្រៀនសិស្សបង្គួរឬសិស្សបង្គួរបង្រៀនសិស្សខ្សោយនេះសិស្សជួយសិស្សកន្លែងហ្នឹងបាទមួយទៀតតាមរយៈការងារក្រុមតូចអញ្ចឹងបើសិនជាគាត់រៀនទល់មួយជាមួយសិស្សគ្នាគាត់នៅមានអារម្មណ៍ថាខ្មាស់គេអញ្ចឹងយើងអាចចាប់ជាក្រុមតូចបានដែរឲ្យគាត់2 3នាក់ទៅគាត់ចាប់ដើមរៀនម្ដងម្នាក់យល់គ្នាឆាប់ចេះដែរបាទមួយទៀតការផ្លាស់ប្ដូរលំនាំបង្រៀនបាទឬក៏មួយទៀតការរកតាមអ៊ីនធឺណិតការប្រើប្រាស់ឧបករណ៍ digital ថ្មីបាទឥឡូវនេះក្មេងៗចេះប្រើអ៊ីនធឺណិតជាពិសេសYouTube នោះខ្លាំងជាងចាំថាយើងចាស់មួយចំនួនបាទអញ្ចឹងយើងយកការប្រើអ៊ីនធឺណិត YouTube នេះប្រាប់សិស្សថាខ្លួនឯងបើសិនជាខ្លួនឯងអត់យល់មេរៀនហ្នឹងបើតើខ្ញុំនិយាយមេរៀនឋានប្រព័ន្ធចាស់ក្នុងវិទ្យាសាស្ត្រចាស់ថាខ្លួនឯងអត់យល់ស្អីទេឋានប្រព័ន្ធខ្លួនឯងវាយក្នុងវិទ្យាសាស្ត្រមេរៀននេះឋានប្រព័ន្ធថ្នាក់ទី6ឬក៏ថ្នាក់ទី4ថ្នាក់ទី5យើងវាយឋានប្រព័ន្ធទៅក្នុងហ្នឹងនឹងលោតចេញឲ្យកូននៅក្នុង YouTube ហ្នឹងចឹងគាត់អាចចុចមើលគេបរៀនថាម៉េចអាហ្នឹងស្រាវជ្រាវនៅផ្ទះខ្លះនេះកិច្ចការលោកគ្រូដាក់កិច្ចការស្រាវជ្រាវអញ្ចឹងទៅបាទអញ្ចឹងការសង្ខេបមេរៀនរបស់ខ្ញុំគឺមានត្រឹមតែប៉ុណ្ណេះបាទអរគុណច្រើនគ្រូ